ែនហើយរូបងតោកយ៉ាងរួមទាំងលំបាំងបំបាក់ត្រាក់តោជួដីលយកអង្គជួដីលយកអង្គមួយនគរដោយតាបងអត់ចេះបន់ហ្នឹងទេដល់ហើយលេងម្ដងទៀតឲ្យបងបងសិតគាត់ជ្រៀងI'm not afraid.
វិញមកតាមអញ្ញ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 កតាមអញ្